ហេតុតែយួនយួនយួនណាអឺឥឡូវលុយនឹងរួចគ្នាណាដូចគ្នាណាហើយមិនហើយទេឲ្យមិញឯងមកឲ្យកូនមិញអូយយើងគ្មានលុយចាយអស់លុយហើយចាំមកចាយធ្វើអីម៉ៃទៅសល់សល់ហ្វ្រីសល់ដាក់សល់នឹងយកលុយណាសល់លោកឲ្យលោកបានដាក់យកលុយមកនោះដាក់ពឹមដាក់មកគេលោកឥឡូវអានេះ100,000ចឹងណា100,000ថាយកទៅដោតែចឹងហ៎ដោតែគេកាត់តែ50,000នេះកាត់តែ50,000សល់50,000យកកាត់តែដល់50,000ហ្មងម៉ែអញមើលឥឡូវដោអត់នេះឲ្យ5,000មាន1,000 3,000 5 6,000 8 3,500 ឯ100,000 8,500ណាហើយអត់កូនបងអស់ហ្នឹងមែនណាសាធុកសាធុកណាឲ្យម៉ែមានអាយុយឺនយូរជាង100ប្រវសាណាមែនណាបានយកលុយមកជូនកូននេះណាចំនួន10,000ណា108,500ណាមែនណាអាយុវែងជូនយឺនយូរឲ្យរកលុយឲ្យបានច្រើនច្រើនយកទៅឲ្យប៉ោមិនឥឡូវដោអត់បើដោទៅដោឲ្យឥឡូវអត់កាត់ទឹកអីទៅយកមកឲ្យវិញទាំងអស់ទៅជុកអញលើវិញណាជុកលើវិញណាមានលើពេញពេញជុកមួយយកលើមកទៅពេញមកចាស់នេះណាវាខុសអីទៀតណាມັນខុសអីទៀតចូលមកណា